បាទសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយប្រធានបទមួយពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រដើម្បីគ្រប់គ្រងពេលវេលាតាមពិតទៅវិធីសាស្ត្រក្នុងការគ្រប់គ្រងពេលវេលាមានច្រើនប៉ុន្តែខ្ញុំសូមលើកយកវិធីសាស្ត្រតែមួយគត់គេហៅវិធីសាស្ត្រ 5D វិធីសាស្ត្រ 5D មានន័យថាមកពីភាសាអង់គ្លេស D ទាំងអស់5ណាโอเคហើយពាក់ព័ន្ធជាមួយការគ្រប់គ្រងពេលវេលាយើងដឹងហើយរាល់ថ្ងៃនេះពេលវេលាដែលគេចែកឲ្យម្នាក់ម្នាក់គឺស្មើគ្នាទាំងអស់គឺមួយថ្ងៃមានតែ24ម៉ោងទេហើយបើសិនជាយើងចង់សុំពេលវេលាច្រើនជាងហ្នឹងក៏គ្មាននរណាគេឲ្យយើងដែរហើយយើងឃើញហើយអ្នកខ្លះក៏ប្រើប្រាស់ពេលវេលាទៅមានប្រយោជន៍ច្រើនទៅហើយអ្នកខ្លះទៀតក៏មានការរវល់ច្រើនទៅក៏ត្រូវការរបៀបក្នុងការគ្រប់គ្រងកិច្ចការទាំងអស់នោះក្នុងពេលតែមួយអញ្ចឹងហើយជាពិសេសសម្រាប់អ្នកគ្រប់គ្រងក៏ដូចជាអ្នកដែលមានការងារធំធំហើយក៏ដូចជាអ្នកដែលមានគ្រួសារផ្សេងៗហើយបើសិនជាយើងយកជីវិតមួយថ្ងៃមួយថ្ងៃ24ម៉ោងហើយយើងគិតពីការងារផងយើងគិតពីគ្រួសារផងយើងគិតពីសង្គមជាតិផងហើយយើងគិតពីកិច្ចការផ្ទាល់ខ្លួនផងប្រហែលជាពេលវេលា24ម៉ោងមកគ្រប់ពេលប៉ុន្តែទោះបីដូចខ្ញុំបញ្ជាក់ពីដំបូងចឹងទោះបីជាទៀមទាប៉ុណ្ណាក៏គ្មានតំណាងគេឲ្យពេលវេលាយើងច្រើនជាងនឹងដែរអញ្ចឹងយើងត្រូវចេះវិធីសាស្ត្រក្នុងការគ្រប់គ្រងហើយសម្រាប់ការគ្រប់គ្រងពេលវេលានេះខ្ញុំបញ្ជាក់ពីដំបូងថាតើវិធីសាស្ត្រគេមានច្រើនណាគេមានការគ្រប់គ្រងពេលវេលាតាមរបៀបចាត់ការងារអត្ថភាពអីផ្សេងផ្សេងប៉ុន្តែខ្ញុំយកតែវិធីសាស្ត្រមួយគឺវិធីសាស្ត្រ 5D ដែលមកពាក្យថា D ទាំង5ឬក៏ 5D ទី1គឺ D ទី1គឺ do it now do it now មានថាធ្វើវាឥឡូវអញ្ចឹងពេលដែលយើងមានការងារច្រើនការងារខ្លះយើងអាចធ្វើវាបានភ្លាមភ្លាមនេះធ្វើតែម្ដងកុំរងចាំពីព្រោះការងារកាលណាយើងរងចាំយើងអាចភ្លេចហើយការងារខ្លះបើយើងអាចធ្វើឥឡូវបានភ្លាមភ្លាមនេះធ្វើតែម្ដងតែកុំចាំឧទាហរណ៍មានការងារណាមួយដែលយើងត្រូវជួលដំណឹងទៅនរណាគេម្នាក់ហើយដែលយើងអាចប្រើប្រាស់ទូរស័ព្ទឬក៏យើងអាចប្រើប្រាស់ឆាតបានតែភ្លាមៗយើងអាចធ្វើវាភ្លាមៗតែម្ដងឬក៏យើងមានទូរស័ព្ទលើតុកអីយើងអាចខលទៅភ្លាមៗឬខលទៅភ្លាមៗកុំរងចាំពីព្រោះបើយើងរងចាំយើងអាចភ្លេចដែរអញ្ចឹង D ទី1គឺពាក្យថា do it now មានន័យថាធ្វើវាឥឡូវ D ទី2គឺ delay ការងារខ្លះបើសិនជាយើងមានការងារច្រើនពេកយើងអាច delay មានន័យថាយើងពន្យាពេលប៉ុន្តែខ្ញុំបញ្ជាក់បន្តិចការពន្យាពេលសូមធ្វើវាគេហៅថា reschedule ឡើងវិញកំណត់ពេលឲ្យបានច្បាស់លាស់ថាតើយើងពន្យាដល់ពេលណាអាហ្នឹងហើយគឺជារឿងសំខាន់បើយើង delay ថាអូខេខ្ញុំចាំសិនឬក៏ delay ទៅថ្ងៃស្អែកអត់ដឹងម៉ោងប៉ុន្មានឬក៏អត់ដឹងនៅកន្លែងណាក៏គេមិនហៅថាជាប្រសិទ្ធភាពនៃការគ្រប់គ្រងពេលវេលាដែរពីព្រោះយើងពន្យាពេលកាលណាយើងពន្យាអត់បានកំណត់ពេលវេលាមួយច្បាស់លាស់ម្ដងទៀតវាពិតជាបាត់ការងារនឹងដែរហើយបាទអញ្ចឹងត្រឡប់វិញគឺ D ទី2គឺពាក្យថា delay មកពាក្យថាពន្យាប៉ុន្តែយើងត្រូវតែ reschedule វាឡើងវិញត្រូវតែកំណត់ពេលវេលាច្បាស់លាស់ឡើងវិញហើយ D ទី3គឺពាក្យថា delete មកយើងដឹងហើយវាថាកាត់ចោលអញ្ចឹងការងារមួយចំនួននេះដឹងហើយការងារដែលកាត់ឡើងចំពោះយើងមិនប្រកាសថាយើងត្រូវធ្វើទាំងអស់ទេអញ្ចឹងមានការងារខ្លះទៀតដែលយើងគិតថាវាមិនសំខាន់វាមិនចាំបាច់វាមិនបន្ទាន់យើងអាចនឹងកាត់វាចោលបានដែរយ៉ាយើងអាចនឹងកាត់វាចោលបានដែរហៅថាវាថា delete យើងអាច delete ចោលតែយើងអាចកុំធ្វើវាតែម្ដងចោលទៅអូខេហើយ D ទី4គឺមកពីវាថា diminish ដែលយើងមានន័យថាភាសាខ្មែរថាពង្រួមវាឲ្យខ្លីឬក៏ធ្វើវាឲ្យតូចចឹងមានថាពេលខ្លះការងារខ្លះដែលយើងត្រូវការប្រើប្រាស់រយៈពេលវែងដើម្បីធ្វើការងារនឹងមួយយើងអាចបង្រួមឬក៏អាចកាត់វាឲ្យខ្លីមានន័យថាយើងធ្វើវាតែ1ម៉ោងចឹងយើងធ្វើត្រឹមតែកន្លះម៉ោងបានហើយចឹងទុកកន្លះម៉ោងដើម្បីធ្វើការងារផ្សេងទៀតដែរអាហ្នឹងគេហៅ diminish ធ្វើវាឲ្យខ្លីឬក៏បង្រួមវាឲ្យតូចហើយ D ទី5គឺមកពីពាក្យថា delegate មានន័យថាយើងផ្ទេរឲ្យអ្នកផ្សេងធ្វើឲ្យភាសាយើងហៅថាដូចជាប្រតិភូកម្មឬក៏ការផ្ទេរឲ្យអ្នកដទៃអញ្ចឹងការងារខ្លះបើសិនជាយើងរវល់ខ្លាំងពេកយើងអាចមើលទៅការងារណាដែលយើងអាច delegate ឬក៏អាចបកគលឲ្យអ្នកដទៃធ្វើជំនួសបានយើងចាប់ផ្ដើមឲ្យគេធ្វើទៅបាទអញ្ចឹងត្រឡប់មកវិញនេះគាត់ជាវិធីសាស្ត្រមួយក្នុងចំណោមវិធីសាស្ត្រផ្សេងៗទៀតពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងពេលវេលា
đại diện hai tháp phải đi nhóm bây giờ đang tiết kỳ tìm mỗi cái đi do it now mình thả thua vì càng nghe nào để ai thua lời bán mình thua lớn thì tiết kỳ đi lễ và sân chỉ càng nghiên dự lục bộ lực lăng bây giờ ai đi lễ bán dừng đi lễ tới bằng tay nhóm bây giờ những thả trái tay reschedule về làng vĩnh hay tì bấy cứ delete chúng càng nghe khác để dừng ai delete bán dừng ai cắt chào bán dừng cắt chào khác tới càng nghe tì buôn cứ diminish mình thả thua vì ở tốt thua vì ở clay đang bây chúng đánh bế thua rừng em xin tiền hay đi tìm pram cứ delegate mình này thay dương tê tại ao nhà tê ok chắc nhóm sẽ không tha tip rồi có vị thi sát tôi muốn những ai luôn chúng này khác nào không cả cơ pro về việc bỏ lúc này và xong học cùng